Niti tu ti chúc ta để xây năm tên đập bì nhóm lục cừu bị cháy hà ra cầm mật tập sốc ọt đóm xôm ao cài cột xăm đạch trung nẹo ong chả nẹo ọc nhá lúc chùm tiếu lúc xây nền cả nhá bục mai ống pu minh bông ổn chi bị xe ổn du về vấy chi ti mít trầy chi ti nực lực chi ti sờ lạnh nâng chi ti rọp àn bạt tràn sắp đà cần lòng mà ní ní tí chương ban tự tuôn nơi ca cao sơ sài pi sầm nặng o lục nơi niên cả nhà bạt chi bị xét o lục nơi khung sọc nâng nơi cài sọc ban miền dục bỏ ngó đôiประการนามุ้ยtaiบาดcall มาสู่ปีในตีจึงบาดขนมนุ่งพองได้อ๋อลูกบานก้าวสสาหนึ่งปรารถนาจองบานดังองปีดำเนินตามระยะนิติตุตีจุกจิตาริไซชน้ำเตียงดอกปีได้รีบจอมได้ขยมลูกครูปิจัยฮารากรรมมตึบซอกอดดำบาดขยมรวมนังสะการัยมีนสิกใดริจรีตรีอชีปนลึกดาวปุ่มนึกสมานถาอ๋อลูกกรุ๊ปสตอปันนะเตียงขนมประเทศนังไกลประเทศบานจับอารมณ์หมอกกันกรรมวิธีระบอกขยมสเตอร์กรุ๊ปกรรมวิธีบาดไอเลยนี้ขยมลูกครูไปใจฮารากรรมมันเติบสกดอมจีลูกครูตีตุตีจุกจิตาริไซจีครูหงสุยบาดพร้อมเตียงจีเวกเหมือนปิธีก็ในกรุ๊ปกรรมวิธีเด็กขยมตระบานรีบจอมจุนดอกลูกในนิงกัญญากรุ๊ปสโตตอปันนะบาดนิติยืงมันเติมตายตุตีจุกจิตาริไซจุนดอกลูกในนิงกัญญาเตคือจิตีปรึกษาปดออยู่บอลจุนดอกลงในเนียงกัญญาในดอมนาชะชีวิตจุนดอกลงในเนียงกัญญาไทม์ติดพองบาดรุยหายในเปลบรรจบช่องกรรมวิธีนิติยืงก็บานนอมในกะโดอนุสาวรีย์จุนดอกลงในเนียงกัญญาบาดลงในเนียงกัญญาประกอบจีปิงจัดหนึ่งช่องบานในวัตถุจีกะโดอนุสาวรีย์ปีนิติระบยืงเจจีมันขานบาดตากะโดอนุสาวรีย์จุนดอกลงในเนียงกัญญาคือเอาไว้เตอบาดคือจีอมนาวปีได้ออกลงในเนียงกัญญาปรารถนาจองบานบาดตีมวยคือขยมบานลูกครูปิจัยฮารากรรมมันเติบสกอดอมบาดโสมโสดในท้อรุมดอกครูเลือกริไซจุนดอกลงเนี่ยเนียงกัญญาบาดออกลงในเนียงกัญญาจีตีมิตรจีตีนึกระลึกนึงจีตีรอบอ่านประกาศให้โดยมาได้บานจีขยมเตยเยอะเลิกจบบาดในท้อได้เตยยกมาโซดดำใบสาวตึกรุมดอกครุเลือกเรซัยจุนดอกโลนินกัญญาคือดำใบกำอ้อยโลนินกัญญามีนกงบอลชงอลในขนมคล้วนคือทาตาชนะระบอโลกบาดมีนวิบาดพองมีนป้อมนอมในจมงอลมุ้ยดอกในขนมอารามคู่กบาลระบอโลนินกัญญาคือปีมุยมัดทาช่องบาดดำใบบำบัดชงจุนดอกโลนินกัญญาขยมลูกครูปิจัยฮารากรรมมาเติบสกดอมบาดโสมโซดในท้อรุมดอกครูเลือกริไซจุนดอกโลนินกัญญาในจงบรรจบในการตู้ตีจุกจิตาริไซไอ้กระโดวัตถุอนุสาวรีย์มวยติดได้ขยมประกอบจีนเคยทาโลนินกัญญาปรารถนาจองบานสเตอร์กรุบขณีบาดคือจีกระโดวัตถุอนุสาวรีย์บาดคือจีมุนสไนซาริกาดอสะสิทบาดประเสริฐบานโซดอันตรงไปเลยโลกได้จีอาจีบกอเป็นจีกอประกอบจีลุโดบาดมีนมวยโจลติงโดบาดลุติงในไอวันบอโลกเนี่ยจีโฮไฮมันตัดขนมนุ่งผ่องได้ประเสริฐบอโลกบ้านสดับในกาได้ขยมโซดในมุนซาริกาเล่นทองจุนดอโลกในเนียงกัญญาบาดประเสริฐบาจีบกลึกมันไตรริชกาหรือมวยกอจีบกลึกบำราการงีในขนมสถาบานไอกจุนนีโดยติดกันได้บานประกอบจีโลกเตอร์บานหมดแผลรูมอาชีพกรมการงีจมูกโลกรวมถึงขณะนักนอมระบโลกปิดจีเป็นจัดบาดตุ่มเนี่ยตุ่มนองล้อเลิกกรีมุนนาเตียงบาดรีไอจมปูบรอนีรีได้เตอร์บานแผลเรียเตอร์จ่าวหรือมวยกอสวามีเตอร์จ่าวหรือมวยกอซองซามันโยลจัดบาดมุนสไนซาริกาเลินทองได้ขยมบานโซจุนแต่ดอกโลนินกัญญาประกอบจีอันตรงลุงลงจัดบรอหรือมวยกอเนรีไอเวลตลบมารกลงเนี่ยเจชีมันขานบาดตาตรอยนาบาน
បានទូទាយជោគជតារិស័យជូនដល់អស់លោកអ្នកហើយបាទថែមទាំងសូត្រមន្តស្រោចទឹករំដោះគ្រោះលើករិស័យជូនដល់អស់លោកអ្នកថែមទៀតបាទរួមផ្សំទាំងសូត្រនៅមន្តស្នេហ៍សារកាលិនថោងជូនដល់អស់លោកទាំងអាជីវករពាណិជ្ជករទាំងសិស្សនិងនិស្សិតបាទរួមទាំងអស់លោកគ្រប់ស្រទាប់វណ្ណៈដែលប្រាថ្នាចង់ចូលរួមនៅក្នុងកម្មវិធីរបស់យើងខ្ញុំសុទ្ធតែបានទទួលនៅផលចំណេញស្ទើរគ្រប់គ្នាបាទឲ្យទៅអស់លោកដាក់អារម្មណ៍ថាពេញចិត្តនៅនីតិយើងបាទនឹងចូលរួមដោះស្រាយបំបត្តិនៅក្តីកង្វល់ទុក្ខព្រួយម្យ៉ាងចង់ដឹងអំពីជោគជតារិស័យរបស់អស់លោកនាងកញ្ញាម្យ៉ាងមានការភ័យព្រួយជាអនេកតើមានរិស័យមិនល្អឆុងតើទៅរកឯណាឥឡូវខ្ញុំលោកគ្រូវិជ័យហោរាកម្មាមតិបគឺជាទីប្រឹក្សាជាកល្យានមិត្តរបស់អស់លោកអ្នកបាទសូត្រនៅមុនគីថាជួយស្រោចទឹករំដោះគ្រោះលើករិស័យជូនដល់អស់លោកអ្នកបាទព្រមទាំងសូត្រនៅមុនស្នេហ៍សារកាលិនថោងជូនដល់អស់លោកអ្នកជាទីគប់ប្រស្រ័យតាក់ទងបាទនៅមុខរបរផ្សេងបាទដែលយុវតីដែលសពថ្ងៃកំពុងតែមានមុខរបរនៅក្នុង Beer Garden យ៉ាងណាក៏ដោយនៅពេលបានស្ដាប់ឮនៅសំឡេងមុនស្នេហ៍សារកាលិនថោងរបស់ខ្ញុំសូត្រទៅពេលណាបាទបងប្អូនឬមួយក៏បងយុវតីប្រកាសជានឹងទទួលបាននៅអតិថិជនបាទយ៉ាងច្រើនខុសពីប្រក្រតីរួមទាំងអាចទទួលបាននៅលុយធីបយ៉ាងច្រើនថែមទៀតផងបាទនៅពេលនេះកុំឲ្យអស់លោកនាងកញ្ញាទន្ទឹងរង់ចាំថាតើឆ្នាំមួយណាដែលត្រូវលើកយកមកជម្រាបរៀបរាប់ចប់សេចក្តីដំណើររឿងនៅក្នុងរាសីប្រចាំខែមីនាឆ្នាំ2024បាទក៏ប៉ុន្តែមុននឹងជម្រាបរៀបរាប់អំពីជោគជតារិស័យរបស់អស់លោកនាងកញ្ញាឆ្នាំទាំង12ប្រចាំនៅក្នុងខែមីនា2024នេះនីតិយើងរួមនឹងសហការីក៏សូមសំណូមពរជូនដល់អស់លោកនាងកញ្ញាបាទនៅពេលដែលអស់លោកទ្រង់អ្នកអង្គម្ចាស់យាងសន្តាប់ស្ដាប់ជាងតូតទស្សនាសូមមេត្តាកុំភ្លេចជួយចុច share ដោយសរសេរក្នុង comment ថាហេងលៀបឆ្នាំ2024ចំនួន3ដងនោះអស់លោកអ្នកនឹងសម្រេចបានដូចក្តីប្រាថ្នាក្នុងនោះផងដែរសូមមេត្តាជួយចុច subscribe like ជូតដល់នីតិយើងបាទនៅពេលនេះដើម្បីកុំឲ្យអស់លោកនាងកញ្ញាទន្ទឹងរង់ចាំយូរយើងខ្ញុំក៏សូមលើកយកមកជម្រាបជូននៅឆ្នាំដែលត្រូវពិពណ៌នាដូចតទៅបាទឆ្នាំដែលត្រូវបានជម្រាបជូននៅពេលនេះគឺឆ្នាំថោះបាទលក្ខណៈទូទៅរបស់ឆ្នាំថោះជាសត្វទុនសាយពងមនុស្សស្រីធាតឈើជាមនុស្សឆ្លាតជាអ្នកពូកែចេះប្រើលុយឲ្យបានផលប្រយោជន៍មិនមែនចេះតែប្រើលុយចាយវាខ្ជះខ្ជាយដោយមិនបានគិតមុខគិតក្រោយនោះទេជាអ្នកពូកែទំនាក់ទំនងជាមួយមនុស្សគ្រប់ឋានៈគឺជាតុលាការជាមេធាវីដ៏ពូកែប៉ិនប្រសពនៅក្នុងការដំណោះស្រាយវិបត្តិណាមួយយើងអាចទំនាក់ទំនងជាមួយនឹងឆ្នាំថោះប្រកាសជានឹងបានសម្រេចស្ទើរតែដូចក្តីប្រាថ្នាបាទក្នុងនោះផងដែរឆ្នាំថោះគឺជាអ្នកពូកែចេះបត់បែនចិត្តរបស់ឆ្នាំថោះតាមកលៈទេសៈមិនតែប៉ុណ្ណោះឆ្នាំថោះគឺជាមនុស្សមានមហិច្ឆតាខ្ពស់ប្រសិនបើអ្នកកើតឆ្នាំថោះចង់បានអ្វីមួយហើយគឺត្រូវរៀបចំគោលដៅយុទ្ធសាស្ត្រល្បិចកិច្ចកលធ្វើយ៉ាងណាឲ្យបានសម្រេចតាមបំណងដែលខ្លួនប៉ងប្រាថ្នាបាទដូច្នេះសបញ្ជាក់ឲ្យឃើញថាឆ្នាំថោះគឺជាបុគ្គលមួយដែលមានប្រតិភាពបាទចេះប្រើនៅកលៈទេសៈឲ្យសមស្របតាមមធ្យោបាយរបស់ខ្លួនដែលប៉ងប្រាថ្នាចង់បានក៏ប៉ុន្តែបើទោះបីជាប៉ិនប្រសពយ៉ាងណាក៏ដោយទីបំផុតទុនសាយក៏នៅតែចាញ់ប្រាជ្ញាសัตว์ខ្យងក៏ប៉ុន្តែទីបំផុតក៏នៅតែទុនសាយប្រមូលខ្យងយកទៅស្ងោរបានដដែលកន្លងមកឆ្នាំថោះនេះ2023យើងសូមសង្ខេបជូនដល់អស់លោកនាងកញ្ញាបាទព្រឹត្តិការណ៍ដែលបានរំលងផុតទៅបាទគឺនៅក្នុងឆ្នាំ2023ធ្វើអ្វីមួយគឺពុំសូវបានសម្រេចដូចបំណងទេបាទប្រសិនបើអស់លោកជាអាជីវករពាណិជ្ជករច្រើនតែផ្លាស់ប្ដូរទីកន្លែងឬមួយក៏មានការធ្វើអ្វីមួយឲ្យខុសប្រក្រតីគឺមានសភាពរអាក់រអួលបាទរីឯជីវភាពស្នេហាទំនាក់ទំនងមានភាពរង្គោះរង្គើជាមួយគ្នាស្ទើរតែទប់ជំហរពុំបានជួនកាលបុគ្គលខ្លះត្រូវបានប្តីទៅចោលឬមួយក៏បុគ្គលខ្លះទៀតត្រូវបានភរិយាទៅចោលឬមួយក៏សង្សារទៅចោលដោយសារតែឆ្នាំ2023មានសភាពរង្គោះរង្គើរកស្មានមិនត្រូវបាទរីឯ
ក្នុងនោះផងដែរជីវភាពស្នេហាទំនាក់ទំនងមានភាពរង្គោះរង្គើហើយចំពោះការងារជារាជការបុគ្គលិកឯកជនក៏ច្រើនតែមានការស្ដីបន្ទោសពីមេឬមួយក៏ថ្នាក់ដឹកនាំឬមួយក៏មានការច្រណែននុនទាឈ្នានេះពីអ្នករួមអាជីពជាមួយគ្នាក៏អាចថាបានចំពោះបងប្អូនឬមួយក៏បងដែលជាសិស្សនិស្សិតមានបញ្ហាខ្លះដែលធ្វើឲ្យមានការរាំងស្ទះចំពោះការសិក្សារបស់ខ្លួននាឆ្នាំ2023កន្លងមកឥឡូវនេះថាតើចង់ដឹងអំពីជោគជតារាសីឆ្នាំថោះប្រចាំខែមីនា2024ថាតើអស់លោកអ្នកនាងកញ្ញានឹងទទួលបានរាសីយ៉ាងដូចម្តេចបាទនៅពេលនេះរាសីឆ្នាំថោះប្រចាំខែមីនា2024បាទគឺទទួលបាននៅរាសីល្អបង្គួរថ្ងៃហេងដែលត្រូវបានជម្រាបនៅពេលនេះគឺថ្ងៃអាទិត្យឯថ្ងៃដែលត្រូវបានហាមឃាត់គឺថ្ងៃពុធបាទប្រសិនបើអស់លោកនាងកញ្ញាមានបំណងចាក់ចេញពីលំនៅឋានឬមួយក៏នៅទីកន្លែងណាមួយដែលអស់លោកប្រស្រ័យចង់ធ្វើដំណើរទៅទំនាក់ទំនងការងារអ្វីមួយត្រូវយកថ្ងៃអាទិត្យគឺជាគោលបាទឯថ្ងៃដែលត្រូវបានហាមឃាត់គឺថ្ងៃពុធទិសដែលអស់លោកនាងកញ្ញាប្រាថ្នាស្វាស្វែងរកលៀបសក្ការៈគឺទិសខាងលិចក៏ប៉ុន្តែត្រូវបានហាមឃាត់នៅទិសខាងជើងម៉ោងដែលអស់លោកនាងកញ្ញាបាទចេញទៅប្រាថ្នាបានជោគជ័យលៀបសក្ការៈនៅក្នុងខែមីនាឆ្នាំ2024នេះអស់លោកអ្នកដែលកើតឆ្នាំថោះបាទតាមរយៈខ្ញុំលោកគ្រូវិជ័យហារ៉ាកម្មាមន្ទិបសុខឧត្តមសូមជម្រាបម៉ោងងើហេងរបស់អស់លោកនាងកញ្ញាគឺថេរវេលាម៉ោង9ព្រឹកបាទឯម៉ោងដែលត្រូវបានហាមឃាត់ចំពោះអស់លោកនាងកញ្ញាបាទនៅក្នុងខែមីនា2024បាទឆ្នាំថោះខ្ញុំលោកគ្រូវិជ័យហារ៉ាកម្មាមន្ទិបសុខឧត្តមសូមជម្រាបបាទគឺម៉ោង12:10នាទីពេលថ្ងៃត្រង់បាទរីឯកម្មវិធីដែលអស់លោកអ្នកត្រូវអញ្ជើញចូលរួមបាទគឺអាចអនុញ្ញាតឲ្យអស់លោកចូលរួមគ្រប់កម្មវិធីដែលត្រូវបានភ្ញៀវអញ្ជើញអស់លោកចូលរួមក្នុងនោះផងដែរចំពោះអស់លោកដែលបច្ចុប្បន្នភាពជាបុគ្គលិកការងារបម្រើការនៅក្នុងស្ថាប័នរាជការប្រព្រឹត្តទៅដោយរលូនបាទគឺថាសំណាក់មិត្តរួមក្រុមរួមអាជីពឬមួយក៏រួមអង្គភាពគឺរក្សានៅចំណងចិត្តចំពោះអស់លោកបានឡើងវិញហើយមិនមែនដូចកាលពី2023ដែលកន្លងមកច្រើនតែគេធ្វើការរង្គោះរង្គើដោយពាក្យខ្មែរគេថាមុជមិនជ្រៅទៅមិនឆ្ងាយទឹកមិនដងខ្យងមិនរើសមិនងាកក្រោយបែរខ្នងបាទគឺគេធ្វើការសោះអង្គើយរីឯចំពោះអស់លោកឬមួយក៏បងប្អូនដែលបច្ចុប្បន្នភាពជាបុគ្គលិកក្រុមហ៊ុនឯកជនត្រូវបានមេឬមួយក៏មិត្តរួមអាជីពចូលចិត្តរាប់អានហើយបើសិនជាទៅប្រឡងយកនៅឋានៈទូនីតិថ្មីគឺប្រកាសជាបានជាប់ដោយក្តីប្រាថ្នាបាទអាជីវករពាណិជ្ជករការលក់ដូររបស់អស់លោកអ្នកបានផលល្អគួរជាទីពេញចិត្តបាទនៅក្នុងនោះផងដែរលុយកាក់របស់អស់លោកនាងកញ្ញាដែលឆ្នាំថោះរិស័យខែមីនា2024នេះបាទលុយកាក់គឺមានលុយច្រើនជាងពីខែមុនណាទាំងអស់បាទក៏ប៉ុន្តែហូរចូលជាបន្តបន្ទាប់មិនមែនហូរចូលភ្លឹបតែម្ដងទេគឺចូលសន្សឹមតែអាចយកជាការបានមានក្តីសង្ឃឹមរីឯចំពោះបញ្ហាសុខភាពបាទគឺមានភាពល្អប្រសើរជាងខែមុនណាទាំងអស់តែសូមអស់លោកអ្នកមេត្តាហាត់ប្រាណនិងតមចំណីអាហារផងចំពោះសេចក្តីស្នេហាបាទពីមួយថ្ងៃទៅមួយថ្ងៃចូលដល់ខែមីនានេះបាទដើមខែមីនារហូតដល់ទៅចុងបញ្ចប់នៃខែមីនាគឺទំនាក់ទំនងស្នេហារវាងគ្នានឹងគ្នាគឺចាប់ផ្ដើមតូតុនអធិស្ឋានគ្នាចំពោះបងយុវចាស់រីឯចំពោះទំនាក់ទំនងថ្មីរវាងបងប្អូនយុវវ័យបាទគឺត្រូវបានមានសភាពល្អអឿនប្រៀបបាននឹងទឹកឃ្មុំទុំលើបង្កងខែចែកបាទរីឯដំណើរកំសាន្តគឺពុំមានការហាមឃាត់អ្វីទេចំពោះអស់លោកដែលជាសិស្សនិស្សិតបាទការដាក់ពាក្យប្រឡងស្វែងរកការងារធ្វើឬមួយក៏ចូលទៅសំណើសុំបាទរៀនដូចថាយើងពេលណាដែលយើងរៀនឆ្នាំទី1ទី2ចំពោះបងប្អូនជានិស្សិតបាទគឺអាចយើងទៅសុំកន្លែងដើម្បីថាយើងទៅរៀនភាសាធម្មតាថាទៅសុំគេរៀនដើម្បីប្រាតិចនៅកន្លែងគេហ្នឹងបាទដើម្បីដូចថាឥឡូវយើងចាប់អារម្មណ៍ចំពោះយើងថ្ងៃក្រោយយើងចង់ធ្វើជាបុគ្គលិកនៅខាងផ្នែក Microfinance បាទដូច្នេះយើងត្រូវតែទៅសុំនៅកន្លែងធនាគារឬមួយក៏ Small បាទ Microfinance ដើម្បីរៀនជាបុគ្គលិកបាទមិនជាបុគ្គលិកទេគឺជាភ្នាក់ងារដែល volunteer បាទស្ម័គ្រចិត្តទៅធ្វើអ្វីមួយឲ្យគេប្រើចោះដើម្បីឲ្យយើងបានចំណេះបានជំនាញបាទដើម្បី
ថ្ងៃក្រោយនៅពេលយើងរៀនចប់ឬមួយក៏យើងរៀនដល់ឆ្នាំទី3ទី4ទៅតាមកន្លែងខ្លះគេអនុគ្រោះគេអនុញ្ញាតត្រឹមតែយើងឆ្នាំទី2ក៏គេទទួលយើងឲ្យចូលធ្វើការដែរបាទដូច្នេះយើងអាចទៅvolunteer ស្ម័គ្រចិត្តធ្វើការនៅកន្លែងគេហ្នឹងគឺប្រកាសជាគេទទួលបាទហើយយើងនឹងបានផលដោយសារយើងមានទំនាក់ទំនងជាមួយនឹងបុគ្គលិកនៅក្នុងស្ថាប័នមីក្រូហិរញ្ញវត្ថុហ្នឹងឬមួយក៏ធនាគារឬមួយក៏កន្លែងណាក៏ដោយដែលអស់លោកអ្នកមានបំណងទៅ volunteer នៅកន្លែងគេនោះប្រកាសជាបានទទួលនៅពុទ្ធិមកវិញថ្ងៃក្រោយយើង apply ការងារប្រកាសជាបានជាប់ដោយក្តីប្រាថ្នាបាទដូច្នេះចំពោះសំណុំពរក្នុងនេះផងដែរចំពោះអស់លោកអ្នកនាងកញ្ញាឆ្នាំថោះបាទរាសីខែមីនា2024ខ្ញុំលោកគ្រូបច្ចេកហារកម្មមិត្តសុខឧត្តមសំណុំពរសូមឲ្យអស់លោកអ្នកនាងកញ្ញាត្រូវរៀបចំអសនៈឲ្យបានត្រឹមត្រូវបាទក្នុងនោះផងដែរមានការរៀបចំបានទីកន្លែងបានត្រឹមត្រូវទៅតាមពេលវេលាដែលយើងត្រូវរៀបប្រភូមិថាដាក់នៅថ្ងៃណាខែណាឆ្នាំណាម៉ោងណាបាទវេលាណាដែលយើងត្រូវសែនឲ្យបានត្រឹមត្រូវបាទគឺព្រះភូមិរីឯដំណេករៀបចំឲ្យបានសមរម្យស្អាតបាទតែគួរយើងគេងបែរក្បាលទៅខាងណាដើម្បីត្រូវតាមកលៈស័កនៃឆ្នាំរបស់យើងរីឯចង្ក្រានបាទគឺយើងត្រូវដាំឲ្យត្រូវទិសរបស់យើងរាសីហុងស៊ុយរបស់យើងស្របតាមនឹងផ្ទះរបស់យើងបែរមុខទៅទិសខាងណាផងបាទប្រសិនបើយើងរៀបចង្ក្រានឲ្យបានត្រឹមត្រូវបាទក្នុងផ្ទះយើងប្រកាសជានិយាយគ្នាស្ដាប់គ្នាបានរកស៊ីបានដោយថាមានមេមានកោច្បាស់លាស់បាទដូច្នេះកុំភ្លេចបាទបណ្ដាំរបស់ខ្ញុំទី1គឺត្រូវរៀបចំព្រះភូមិឲ្យបានត្រឹមត្រូវបាទរៀបចំដាក់ទីកន្លែងណាដែលវាដូចថាជាការអន្តរជាតិមានការតាក់ទាញបាទចំណុចប្រសពតែយើងរៀបអាប់ស៊ីសកូអូឌីនេយ៉ាងណាបាទដើម្បីធ្វើឲ្យមានចំណុចរួមដើម្បីជាភាពតាក់ទាញបាទនៅការប្រមូលផ្ដុំលៀបសក្ការៈជូនដល់អស់លោកនាងកញ្ញាមិនមែនយើងមានលុយហើយមានថវិកាហើយយើងចេះតែទៅទិញព្រះភូមិយើងមកដាក់ទៅតាមនៃក្រណយើងយល់ថាព្រះភូមិដាក់នៅខាងទិសឦសានអីចឹងណាបាទឬមួយក៏ទិសខាងកើតមានមិនមែនចឹងទេអស់លោកបាទវាសមស្របសមប្រកបទៅតាមឆ្នាំរបស់យើងជាមេគ្រួសារក៏ប៉ុន្តែដូចខ្ញុំបានជម្រាបនឹងការដែលខ្ញុំបានជម្រាបការពីคลิปប្រហែលលើកមុនមកហើយបាទការរៀបព្រះភូមិនេះមិនមែនសំដៅទៅលើមេគ្រួសារជាគោលនោះទេបាទជួនកាលមេគ្រួសារខ្លះគាត់អត់មានសមត្ថភាពចេញទៅរកថវិកាទេបាទអត់អាចមានប្រភពទៅរកចំណូលបានទេដូច្នេះគាត់ត្រូវផ្ដោតទៅលើអ្នកដែលត្រូវចេញទៅស្វះស្វែងរកលៀបសក្ការៈជាគោលបាទជួនកាលអ្នកដែលត្រូវចេញទៅស្វះស្វែងរកលៀបសក្ការៈគាត់ពុំមានពេលទំនេរដើម្បីនៅរៀបចំដូចថាយើងសែនព្រះភូមិម៉ោងប៉ុណ្ណេះទៅទិញរបស់គឺអត់ទេដូច្នេះគាត់ត្រូវបាទយើងត្រូវប្រគល់ភារកិច្ចទៅលើបុគ្គលណាមួយដែលគាត់ជាមនុស្សដែលទទួលភារកិច្ចនៅក្នុងផ្ទះដើម្បីថែរក្សាគោរពប្រតិបត្តិបដិបត្តិទៅលើឧទាហរណ៍ថាយើងត្រូវសែនអីចឹងគាត់អញ្ជើញទៅផ្សារទិញផ្លែឈើទិញអីចឹងបាទដូច្នេះយើងមិនមានន័យថាឲ្យតែមេគ្រួសារគឺមានអតិភិបដើម្បីរៀបចំសែននោះក៏មិនមែនដែរនីតិរបស់យើងខ្ញុំគឺចង់ជម្រាបយើងគួរតែផ្ដល់នៅភារកិច្ចណាមួយបាទជូនទៅសមាជិកនៅក្នុងគ្រួសាររបស់យើងដែលគាត់មានពេលដើម្បីបដិបត្តិប្រតិបត្តិគោរពបូជានៅទីកន្លែងដែលយើងផ្ដល់ជូនគាត់បាទនឹងខ្ញុំចង់និយាយអំពីសមាជិកគ្រួសារច្រើនក៏ប៉ុន្តែបើយើងមានសមាជិកគ្រួសារតិចបាទឧទាហរណ៍2នាក់ប្តីប្រពន្ធឬមួយក៏យើងមាន3 4នាក់តែយើងមានកូនតូចឬមួយក៏មានម្ដាយចាស់ជរាដូច្នេះយើងជាមេគ្រួសារបាទគឺត្រូវតែទទួលភារកិច្ចដោយខានពុំបានបាទប្រសិនបើអស់លោកបានធ្វើតាមអ្វីដែលខ្ញុំបានជម្រាបរៀបរាប់នោះអស់លោកប្រកាសជានឹងទទួលបាននៅសុភមង្គលនៅក្នុងគ្រួសារជាក់ជាមិនខានត្រូវចាំថាព្រះភូមិគឺជាទេវតាដែលនៅថែរក្សានៅខាងមុខផ្ទះរបស់យើងបាទគាត់គឺជាអ្នកបើកដៃឬមួយក៏ជាអ្នកបង្អាក់នៅខ្មាំងសត្រូវប្រសិនបើយើងមិនបានរៀបចំបានត្រឹមត្រូវហាក់បីដូចជាយើងជួលឲ្យមនុស្សម្នាក់រងចាំឲ្យសត្រូវចូលមកក្នុងផ្ទះដោយបើកទ្វារចំហឲ្យចោលចូលដោយស្រួលក៏ប៉ុន្តែប្រសិនបើយើងរៀបចំទីតាំងអាសនៈឲ្យបានត្រឹមត្រូវគឺព្រះភូមិជួយឲ្យយើងមានភាពរីកចម្រុងចម្រើនបាទចុះចងចាំថាព្រះភូមិប្រៀបបាននឹង bodyguard ប្រៀបបានទៅនឹងអង្គរៈឬមួយក៏យើងហៅថាឆ្មាំសន្តិសុខបាទក៏ប៉ុន្តែទូនីតិគាត់ខ្លាំងជាងនឹងពីព្រោះយើងបានជម្រាបថាគាត់គឺជីវិតទេវតាដែលថែរក្សានៅក្នុងលំនៅឋានយើងនៅខាងមុខផ្ទះឬមួយក៏ជុំវិញផ្ទះយើងតែម្ដងបាទក៏ប៉ុន្តែសូមជម្រាបមានអស់លោកខ្លះ
ប្រហែលជាគាត់ស្ដាប់យល់ពីកន្លែងណាឬមួយក៏លោកគ្រូណាមិនដឹងទេគាត់សួរមកនីតិយើងថាគាត់បែរជារៀបព្រះភូមិនៅខាងក្រៅផ្ទះគាត់ទៅវិញបានក្នុង1000នាក់ខ្ញុំទើបតែបានជួបឬតែម្នាក់នឹងទេបាទឥឡូវនេះដើម្បីកុំឲ្យអស់លោកនាងកញ្ញាទន្ទឹងរង់ចាំនៅកាដូរបស់ខ្ញុំនេះឱកាសចូលឆ្នាំថ្មីបាទចិត្តចូលឆ្នាំខ្មែរយើងប្រពៃណីជនជាតិខ្មែរយើងមានបាទខ្ញុំចង់ជម្រាបជូនដល់អស់លោកនាងកញ្ញាថាការដែលយើងរៀបចំព្រះភូមិឲ្យបានត្រឹមត្រូវហាក់បីដូចជាយើងទទួលបាននៅសមិទ្ធផលចម្រុងចម្រើនឥតកណនាបានប្រៀបបាននឹងយើងទទួលបាននៅមហាមិត្តនៅទេវតាថែរក្សាទ្រព្យផងព្រមទាំងជួយឲ្យយើងរកទ្រព្យបានសម្រេចដោយក្តីប្រាថ្នាព្រមទាំងផ្ដល់នៅផលប្រយោជន៍ជូនដល់យើងយ៉ាងច្រើនហេមីដូច្នេះត្រូវយកចិត្តទុកដាក់រៀបចំជំនាញផ្ទះឲ្យបានត្រឹមត្រូវពោលគឺព្រះភូមិឲ្យបានត្រឹមត្រូវបាទបន្តមកទៀតកុំភ្លេចអ្វីដែលជាចម្បងបានគឺយើងត្រូវតែគោរពបដិបត្តិប្រណិបត្តិព្រះរស់របស់យើងបាទយកចិត្តទុកដាក់ថែបំពន់ថែរក្សាគាត់ឲ្យបានទាំងក្នុងសុខភាពរបស់គាត់ឲ្យបានត្រឹមត្រូវជាពិសេសយកចិត្តទុកដាក់ជួយគាត់នៅអ្វីមួយដែលគាត់ចង់ពិសាចង់បរិភោគឬមួយក៏ចង់ស្លៀកពាក់ឬមួយក៏ចង់ទីកន្លែងណាដែលគាត់មានការចង់ទៅបើយើងអាចបំពេញបំណងរបស់គាត់បាននេះគឺជាការប្រពៃមួយកុំភ្លេចគ្មានអ្វីដែលធំជាងព្រះរស់ដូចខ្ញុំបានជម្រាបជូនទេបាទនៅពេលដែលយើងលងទឹកក្តីបាទនៅពេលដែលយើងត្រូវបានឧទាហរណ៍ថាយើងតែងតែមើលជនអន្តពាលនៅពេលដែលគេបានចាប់ជនអន្តពាលអូសទៅជនអន្តពាលនោះពុំដែរស្រែកសួរថាលោកគ្រូហុងស៊ុយជួយខ្ញុំផងលោកគ្រូហុងស៊ុយជួយខ្ញុំផងខ្ញុំលងទឹកហើយឬមួយក៏គេចាប់ខ្ញុំហើយឬមួយក៏គេធ្វើបាបខ្ញុំហើយអត់មានទេគឺតែងតែស្រែកថាម៉ែអើយជួយកូនផងអើយជួយកូនផងបាទដូចជាយើងជ្រកនៅក្នុងត្រង់សេឬមួយក៏នៅក្នុងឆ្នាំដែលគេកំពុងធ្វើសង្គ្រាមខ្ញុំលើចាស់ថានៅពេលដែលក្របបែកបាទបានទម្លាក់ក្របបែកអីអញ្ចឹងយើងភ័យពេកយើងមិនដែរបានស្រែកថាលោកគ្រូហុងស៊ុយជួយខ្ញុំផងបាទអស់លោកគ្រូហុងស៊ុយអ្នកគ្រូហុងស៊ុយជួយខ្ញុំផងកាត់ឆុងខ្ញុំផងគឺអត់មានទេបាទគឺមានតែព្រះរស់ទេដែលយើងតែងស្រែកថាម៉ែអើយជួយកូនផងម៉ែជួយកូនផងកូនមានវិបត្តិកូនមានការអីគឺខ្ញុំលើតែច្រើនតែអញ្ចឹងបាទមិនមែនខ្ញុំលើខ្ញុំក៏ធ្លាប់ស្រែកដូចគ្នាអញ្ចឹងដែរហើយមានអ្នកដទៃទៀតគឺស្រែកដូចតែគ្នាដែរបាទកម្រស្រែកថាលោកគ្រូហុងស៊ុយជួយខ្ញុំផងបាទអ្នកគ្រូហុងស៊ុយជួយខ្ញុំផងខ្ញុំត្រូវបានគេចាប់ហើយឬមួយខ្ញុំដួលម៉ូតូអត់ដែរមានទេគឺតែយើងស្រែករកតែម៉ែអើយជួយកូនផងដូច្នេះគឺមានតែម្ដាយនេះហើយបាទដែលគាត់អាចជួយកាត់ឆុងរំដោះគ្រោះលើករាសីខ្ញុំតែងតែបានរំលឹកដូច្នេះបើរស់ស៊ីមានបានយ៉ាងណាក៏ដោយបាទខ្ញុំឃើញភាកច្រើនតែបំភ្លេចគុណឪពុកម្ដាយបាទច្រើនតែមិនសូវឧបត្ថម្ភឪពុកម្ដាយទេច្រើនតែមានជំនឿទៅលើអ្នកណាម្នាក់ជឿទៅលើគេដោយសុខចិត្តឲ្យឪពុកម្ដាយនោះមានភាពអត់ឃ្លានបាទអត់អីអត់ចោះឪពុកម្ដាយឲ្យទៅបានជួបទៅលើបុគ្គលណាដែលយើងជឿថាគេពូកែគេចង់បានអ្វីយើងបំពេញចិត្តគេនឹងភាកច្រើនខ្ញុំឃើញដូច្នេះបាទដូច្នេះសូមអស់លោកមេត្តាគិតគូរដល់ព្រះរស់ជាចម្បងនោះបំណងរបស់លោកបាទបើទោះបីមិនបានសម្រេច 100% ក៏អាចចុះជាការបានត្រឹម 50% ដែរបាទឥឡូវនេះដើម្បីកុំឲ្យអស់លោកនាងកញ្ញាបាទទន្ទឹងរង់ចាំយូរថាតើខ្ញុំនឹងត្រូវជូនកាដូអ្វីទៅអស់លោកនាងកញ្ញាបាទកាដូនេះដូចខ្ញុំបានជម្រាបដូច្នេះថាគឺជាធម៌មួយបាទបន្ទាប់ពីព្រះរស់របស់អស់លោកបាទគឺខ្ញុំសូមសូត្រនៅមុនគេថាសម្រាប់កាត់គ្រោះលើករាសីការពារភយន្តរាយផ្សេងជូនដល់អស់លោកនាងកញ្ញាបាទនេះគឺជាការប្រពៃដែលខ្ញុំលោកគ្រូបច្ចេកហោរាកម្មាមតិបបាទជូននៅអំណោយអនុស្សាវរីយ៍ជូនដល់អស់លោកនាងកញ្ញាអស់លោកប្រកាសជាបានសំណាងបាទសំណាងយ៉ាងម៉េចបាទមានលៀបយ៉ាងម៉េចបាទគឺបានស្ដាប់នៅការទស្សន៍ទាយជោគជតារិស័យរបស់ខ្ញុំហើយទទួលបាននៅចំណេះដឹងច្រើនផ្សេងបាទតាមរយៈទិសដែលអស់លោកអញ្ជើញទៅទិសណាជោគជ័យទិសណាដែលត្រូវបានហាមឃាត់ថ្ងៃណាជោគជ័យថ្ងៃណាហាមឃាត់បាទគឺខ្ញុំបានបរិយាយអស់ហើយឥឡូវនេះថែមទាំងជួយដល់កូនសិស្សបាទមួយចំនួនរបស់ខ្ញុំព្រមទាំងអស់លោកដែលបានទើបតែចូលមកក្នុងកម្មវិធីរបស់ខ្ញុំបាទបើសិនឲ្យមានគ្រោះដោយប្រការណាមួយបាទសូមឲ្យនៅពេលដែលខ្ញុំបានសូត្រមុនគីថាបាទសូត្រធម៌សម្រាប់កាត់គ្រោះលើករាសីការពារភយន្តរាយផ្សេងជូនដល់អស់លោកអ្នកហើយសូមឲ្យបានសេចក្តីអន្តរាយឬមួយក៏មានពាក្យកង្វល់ឆ្ងល់ក្នុងអស់
លោកនៅក្នុងដួងចិត្តរបស់អស់លោកគឺឆុងនោះសូមឲ្យវិនិច្ឆ័យអន្តរាយខ្ចាស់ខ្ចាយបាត់ទៅបាទអស់លោកជួបតែសេចក្តីសុខចម្រុងចម្រើនត្រឹមវេលាដែលខ្ញុំបានសូត្រធម៌កាត់គ្រោះលើកគ្រោះលើកកាត់គ្រោះលើករាសីជូនដល់អស់លោកអ្នកបាទកុំភ្លេចបាទមានពេលទំនេរឧស្សាហ៍ចាក់នៅសម្លេងរបស់ខ្ញុំសូត្រធម៌កាត់គ្រោះលើករាសីនេះនោះអស់លោកនឹងបានផលចំណេញយ៉ាងច្រើនពីនីតិយើងខ្ញុំជាក់ជាមិនខានបាទនៅពេលនេះសូមយើងអញ្ជើញស្ដាប់ដូចតទៅអេទេសាភៈវីជំនុំទេសម្រិទ្ធជ័យឧកៈខោមានរសាជំនុំទេសម្រិទ្ធជ័យទេវីអ្នកមកអេទេសាភៈវីព្រះគុណណាព្រះធម្មគុណណាព្រះសង្ឃគុណណាមេត្តាគុណណាមេត្តាគុណណាគ្រូឧបជាអាចារ្យយោគុណណាទេគុណណាមហាទេគុណណាជ័យគុណណាមហាជ័យគុណណាសព្វសតុវិនិសន្តិអេស្វាសុសុស្វាអេនមោពុទ្ធិយៈយៈធាពុទ្ធមោអ្នកអេទេវិសោភៈវេអឧអមេតិមេសង្ឃខុអបាយជុបៈអពុសក្គុឡោសុវិអសក្គុឡោសក្វិអឡោសុវិសង្ឃវិសង្ឃកុសលាធម្មោអកុសលាធម្មោអភិកតាធម្មោពុទ្ធោរងាប់ធម្មោរងាប់សង្ឃោរងាប់ពុទ្ធោកំចាត់ធម្មោកំចាត់សង្ឃោកំចាត់ពុទ្ធោចម្រើនធម្មោចម្រើនសង្ឃោចម្រើនទ្រព្យសម្បត្តិចម្រើនជួស័ក្តិចម្រើនបរិវារចម្រើនលីលាកំចាត់សាពើទុកកំចាត់សាពើសោកកំចាត់សាពើរោគកំចាត់សាពើភ័យកំចាត់សាពើស្ដេចចម្រើនវិនិស្ស័យទីទាំងគុលោលោស្វាហាជៈអេទេសាភៈវីជំនុំទេសម្រិទ្ធជ័យទុកៈតខោមានរក្សាជំនុំទេវីសម្រិទ្ធជ័យទេវីនមោអេទេសាភៈវីព្រះពុទ្ធគុណណាធម្មគុណណាព្រះសង្ឃគុណណាមេតាគុណណាមេតាគុណណាគ្រូវិជាអាចារ្យយោគុណណាទេពគុណណាមហាទេពគុណណាជ័យគុណណាមហាជ័យគុណណាសព្វសតុវិនិសន្តិអេស្វាសុស្វាអេនមោពុទ្ធិយៈយៈទីមេវអ្នកអេទេសាភៈវីអឧអមេតិមេសង្ឃខុអបាយជុបៈអពុសគុឡោសុវិអសគុឡោសវិអឡោសុវិសង្ឃវិសង្ឃកុសលាធម្មោអកុសលាធម្មោអភិកតាធម្មាពុទ្ធោរងាប់ធម្មោរងាប់សង្ឃោរងាប់ពុទ្ធោកំចាត់ធម្មោកំចាត់សង្ឃោកំចាត់ពុទ្ធោចម្រើនធម្មោចម្រើនសង្ឃោចម្រើនទ្រព្យសម្បត្តិសម្រាប់ចម្រើនជួស័ក្តិចម្រើនបរិវារចម្រើនលីភាកំចាត់សាពើទុកកំចាត់សាពើសោកកំចាត់សាពើរោគកំចាត់សាពើភ័យកំចាត់សាពើស្ដេចចម្រើនវិនិស្ស័យទីទាំងពុលោលោស្វាហាជៈអេទេសាភៈវីជំនុំទេសម្រិទ្ធជ័យទុកៈតខោមានរក្សាជំនុំទេសម្រិទ្ធជ័យទេនមោទេសាភៈវីព្រះគុណណាធម្មគុណណាសង្ឃគុណណាមេតាគុណណាមេតាគុណណាគ្រូវិជាអាចារ្យយោគុណណាទេពគុណណាមហាទេពគុណណាជ័យគុណណាមហាជ័យគុណណាសព្វសតុវិនិសន្តិអេស្វាសុស្វាអេនមោពុទ្ធិយៈយៈទីពុមោអ្នកអេទេសាភៈវីអឧអមេតិមេសង្ឃខុអបាយជុបៈអពុសគុឡោសុវិអសគុឡោសវិអឡោសុវិសង្ឃវិសង្ឃកុសលាធម្មោអកុសលាធម្មោអភិកតាធម្មាពុទ្ធោរងាប់ធម្មោរងាប់សង្ឃោរងាប់ពុទ្ធោកំចាត់ធម្មោកំចាត់សង្ឃោកំចាត់ពុទ្ធោចម្រើនធម្មោចម្រើនសង្ឃោចម្រើនទ្រព្យសម្បត្តិចម្រើនជួស័ក្តិចម្រើនបរិវារចម្រើនលីទាកំចាត់សាពើទុកកំចាត់សាពើសោកកំចាត់សាពើរោគកំចាត់សាពើភ័យកំចាត់សាពើស្ដេចចម្រើនវិនិស្ស័យទីទាំងពុលោលោស្វាហាយៈបាទខ្ញុំបាទសូត្រមុនគីថាកំចាត់គ្រោះលើករាសីដល់អស់លោកនាងកញ្ញាចំនួន3ដងនៅពេលនេះនៅពេលអស់លោកបាទកំពុងតែស្ដាប់នៅមុនគីថាដែលខ្ញុំសូត្រសម្រាប់កាត់គ្រោះលើករាសីជូនដល់អស់លោកនាងកញ្ញាសូមអស់លោកជួបប្រទះតែនឹងសេចក្តីសុខចម្រុងចម្រើនបាទគ្រោះភ័យត្រូវវិនិច្ឆ័យសន្តិអសិសិតោចាប់ពីពេលនេះតទៅជួបប្រទះតែនឹងសេចក្តីសុខចម្រុងចម្រើនបាទនៅពេលនេះផងដែរខ្ញុំក៏ជូននៅមុនគីថាមួយទៀតដើម្បីជាចំណងដៃជូនដល់អស់លោកនាងកញ្ញាបាទមុនគីថានេះគឺជាស្ដេចសារិកាសូត្រប្រមូលលៀបអន្តងហៅម៉ួយប្រុសម៉ួយស្រីមកជួយទិញអីវ៉ាន់សិស្សរបស់ខ្ញុំគ្រប់គ្នានឹងអន្តងចិត្តអ្នកមានបុណ្យស័ក្តិចវាយនាយឲ្យជួយទំនុកបំរុងខ្លួនឬហៅឲ្យប្តីឬមួយក៏ប្រពន្ធឬមួយក៏សង្សាររបស់ខ្លួនឲ្យបានបាទមានការមិនចុះសម្រុងជាមួយគ្នាដែលចុះចាកពីលំនៅគេអដ្ឋានផ្ទះរបស់អស់លោកឲ្យវិលត្រឡប់មកជួបគ្នាវិញនៅពេលឆាប់បាទដូច្នេះសូមយាងអញ្ជើញ
ទ្រង់សម្ដេចអាយឧត្តមបាទទទួលសម្ដាប់ស្ដាប់ដោយយកចិត្តទុកដាក់បាទរួចហើយគឺសង្ឃឹមថានៅពេលដែលអស់លោកបានស្ដាប់នៅសម្លេងរបស់ខ្ញុំសូត្រនិមន្តគាថាស្ដេចសារិកានេះពេលណាសូមទទួលបាននៅសេចក្តីសុខចម្រុងចម្រើនធ្វើអ្វីមួយសមប្រកបបាទប្រសិនបើលក់ដូរសូមឲ្យបានដាច់ដោយក្តីប្រាថ្នាឬមួយក៏កំពុងតែមានបំណងចង់ឡើងបន្សាក់សូមឲ្យបានសម្រេចដោយក្តីប្រាថ្នារីឯគូស្វាមីភរិយាឬមួយក៏សង្សារដែលត្រូវបានឃ្លាតគ្នាមួយរយៈសូមឲ្យវិលមកជួបគ្នាវិញនៅពេលបានស្ដាប់សម្លេងរបស់ខ្ញុំមេត្តាស្ដាប់ហើយចុចម្ដងស្ដាប់ហើយចុចម្ដងទៀតឲ្យបានគម្រប់3 4 ដងពីព្រោះខ្ញុំក៏បានសូត្រនិមន្តគាថានៅចំនួន3 ដងជូនដល់អស់លោកអ្នកដែរសូមឲ្យអស់លោកអ្នកប្រកបទៅតាមបំណងរបស់អស់លោកអ្នកនាងគ្រប់គ្នាតាមសទ្ធារៀងខ្លួននៅពេលនេះសូមយើងស្ដាប់ដូចតទៅឧមានមហាមុនជាវេទមន្តកំពូលពេជ្រស្ដាច់ស្នេហ៍នេះស្នេហ៍ប្រាក់ស្នេហ៍អស់ទាំងដាស់ស្នេហ៍មុនទ្របពុទ្ធឥសីក្រងអ្នកទេវកងជុំរឹតទីមោដងអេតៈមៈតៈពៈវីការកងអញសូត្រខាផៅអញសូត្រដងអស់ទាំងអ្នកមានបុណ្យស័ក្តិទូធំឲ្យជួយសិស្សរបស់អញមានលីមានយុសក្តាអញសូត្រអញខាអញដងខែមនុស្សម្នាអ្នកផងឲ្យលើកគ្នាមកប្រមូលដងជួយទីវ៉ាន់សិស្សរបស់អញកុំបីអស់អ្នកដើររំលងអ្នកមានតៈចិត្តតៈកាយឧមានប្រឹមឧមានព្រាយអញសូត្រតងខាផៅរលឹងអស់អ្នកកាលណាឲ្យចិត្តអ្នករីរីវិលមកជួបជុំដីប្រពន្ធកូនចាស់ចាប់ត្រានត្រឹមពេលដែលអញបានសូត្រនេះណាកែអើយនៅក្នុងនោះផងដែរប្រសិនបើប្រធានឬមួយក៏ថ្នាក់ដឹកនាំរបស់អស់លោកដែលបានស្ដាប់ឮនៅសម្លេងរបស់ខ្ញុំសូត្រនេះពេលណាហើយសូមឲ្យមានចិត្តនិងអាណិតដល់បុគ្គលិកធ្វើការរបស់ខ្លួនហើយប្រសិនបើអ្នកបានចេះសូត្រចាំនៅមុនជាការពេលណាសូមសូត្ររំលឹកម្ដងទៀតនោះមិនរួមការងារមិនរួមក្រុមប្រកបយកចិត្តទុកដាក់ចំពោះអស់លោកអ្នកដែលធ្វើការជាមួយនេះហើយឧបមហាមុនជាវេទមន្តកំពូលស្ដេចស្នេហ៍នេះស្នេហ៍ប្រាក់ស្នេហ៍អស់ទាំងដាស់ស្នេហ៍មុនប្រពន្ធឥសីក្រងអ្នកទេវកងជុំរឹតទីមោដងអេតៈមៈតៈពៈវីការកងអញសូត្រអញខាអញហៅដងអស់ទាំងអ្នកមានបុណ្យស័ក្តិទូធំមកជួយសិស្សរបស់អញផងមានលីមានយុសក្តាអញសូត្រអញខាអញដងខែមនុស្សម្នាអ្នកផងឲ្យលើកគ្នាមកប្រមូលដងជួយទីវ៉ាន់សិស្សរបស់អញកុំបីអស់អ្នកទាំងនោះដើររំលងអ្នកមានតៈចិត្តតៈកាយមានប្រឹមមានព្រាយអញសូត្រអញដងខាផៅរលឹងអ្នកការឲ្យចិត្តអ្នករីរីវិលមកជួបជុំដីប្រពន្ធកូនសង្សារនេះពេលឆាប់ណាកែអើយឧមានមហាមុនជាវេទមន្តកំពូលពេជ្រស្ដាច់ស្នេហ៍នេះស្នេហ៍ប្រាក់ស្នេហ៍អស់ទាំងដាស់ស្នេហ៍មុនប្រពន្ធឥសីក្រងអ្នកទេវកងជុំរឹតទីមោដងអេតៈមៈតៈពៈវីការកងអញសូត្រខាផៅអញសូត្រតងអស់ទាំងអ្នកមានបុណ្យស័ក្តិទូធំមកជួយសិស្សរបស់អញមានលីមានយុសក្តាអញសូត្រអញខាអញដងខែមនុស្សម្នាអស់អ្នកផងឲ្យលើកគ្នាមកប្រមូលដងជួយទីវ៉ាន់សិស្សរបស់អញកុំបីអស់អ្នកដើររំលងអ្នកមានតៈចិត្តតៈកាយមានប្រឹមឧមានព្រាយអញសូត្រអញដងខាហើយទៅលើអ្នកការឲ្យចិត្តអ្នករីរីវិលមកជួបជុំដីប្រពន្ធកូននិងសង្សារនេះពេលឆាប់ណាកែអើយបាទនេះគឺជាកម្ពូលស្ដេចវេទមន្តស្ដេចសារិកាដែលខ្ញុំបានសូត្រជូនដល់ទៅអស់លោកគ្រប់គ្នាសង្ឃឹមថាធម៌ទី1ដែលខ្ញុំបានលើកសូត្រគឺជាធម៌សម្រាប់សូត្រកាត់គ្រោះលើករាសីការពារភជនតារាយផ្សេងជូនដល់អស់លោកអ្នកបាទនៅពេលធម៌ទី2នេះបាទគឺគាថាទី2នេះគឺខ្ញុំសូត្រអំពីស្ដេចស្នេហ៍សារិកាជូនទៅដល់អស់លោកគ្រប់សតបណៈមានបំណងពងប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចគ្រប់គ្នានៅពេលនេះខ្ញុំលោកគ្រូពិជ័យហរាកម្មមន្តើបសុខឧត្តមក៏លមមដល់ពេលជម្រាបលាអស់លោកអ្នកនាងកញ្ញាត្រឹមតែពេលវេលាត្រឹមនេះបាទកុំភ្លេចប្រសិនបើមានចម្ងល់ឆ្ងល់ដោយប្រការណាមួយបាទសូមលើកទូរស័ព្ទភ្ជាប់ Telegram ទូរស័ព្ទចូលមកនីតិយើងតាមរយៈលេខទូរស័ព្ទ012 645118មួយខ្សែទៀត097 77 62 844នីតិយើងបាទនឹងធានាដោះស្រាយរាល់ប្រការណាមួយដែលអស់លោកនាងកញ្ញាប្រាថ្នាចង់ដឹងបំបត្តិនៅក្តីកង្វល់ទុក្ខព្រួយបាទក្នុងនោះផងដែរយើងខ្ញុំមានរៀបចំតាំងពីបាទកន្សែងយន់កន្សែងស្នេហ៍តម្លាប់ស្នេហ៍មានសពគ្រប់ដោយមិនពុំមានអ្វីដែលត្រូវឲ្យអស់លោកនាងកញ្ញាមានការខ្វះខាតឡើយក៏ប៉ុន្តែមុននឹងឈានដល់ចំណុចនេះអស់លោកអ្នកគ្រាន់តែទូទាជោគជតារិស័យជាមួយខ្ញុំជាមុនសិនបាទប្រសិនបើពុំមានការចាំបាច់នោះក៏ពុំចាំបាច់ជាវនៅអ្វីដែលខ្ញុំបានជម្រាបរៀបរាប់ដែរបាទក៏ប៉ុន្តែខ្ញុំសូមជម្រាបឲ្យបានច្បាស់ការចូលមកទូទាជោគជតារិស័យជាមួយខ្ញុំគឺត្រូវតែមានបច្ច័យជាតម្លៃតបស្នងខ្ញុំពុំអាច
ទូទីជោគជតារិស័យជូនដល់អស់លោកអ្នកបាទគ្រាន់តែធម្មតានោះទេហើយខ្ញុំក៏ពុំបានប្រកល់នៅពាក្យ4អាម៉ាត់ជូនដែរគឺយើងត្រូវមើលបាទអស់លោកត្រូវថតខ្សែបាតដៃឆ្វេងនឹងស្នាមផ្ញើមកនីតិយើងតាមរយៈឆ្នាំកំណើតខែកំណើតថ្ងៃកំណើតនោះអស់លោកអ្នកនឹងទទួលបាននៅការឆ្លើយតបយ៉ាងក្បោះក្បាយពីនីតិយើងរហូតខ្ញុំទូទីជូនដល់អស់លោកនាងអស់មួយជីវិតព្រមទាំងជួយកែលម្អបាទហុងស៊ុយជូនដល់អស់លោកនាងកញ្ញាផងកុំភ្លេចប្រសិនបើមានចម្ងល់ខ្វល់ដោយប្រការណាមួយកុំភ្លេចខ្ញុំលោកគ្រូបច្ចេកហារាកម្មមិត្តសុខឧត្តមគឺជាមិត្តដ៏ស្និទ្ធស្នាលជាកល្យានមិត្តរបស់អ្នកគឺជាលោកគ្រូជាទីប្រឹក្សារបស់អស់លោកអ្នកនៅពេលនេះខ្ញុំលោកគ្រូបច្ចេកហារាកម្មមិត្តសុខឧត្តមសូមជម្រាបលាសូមអរគុណ